ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះបានមកជួបជាមួយ admin ទៀតហើយដែល admin បានមកតភាគរឿងរបស់យើងណាហើយ admin ក៏សុំទោសដល់បងប្អូនទាំងអស់គ្នាដែរដែលថា admin ចេញរឿងយឺតចឹងណាមូលហេតុគឺដោយសារតែ admin ជាប់ប្រឡងហ៎អញ្ចឹងកុំឲ្យខាតពេលយូរយើងចូលដល់រឿងរបស់យើងតែម្ដងទៅណោះដែលផ្ដើមនៃភាគនេះមកយើងក៏បានឃើញថាកៃហើយនិងម៉ារីអូរបស់យើងនឹងក៏កំពុងតែអានសៀវភៅណាហើយម៉ារីអូរបស់យើងក៏កំពុងតែអានសៀវភៅរបស់កៃនិពន្ធណាហើយម៉ារីអូរបស់យើងក៏បាននិយាយថាតើបងអាចធ្វើជាអ្នកនិពន្ធបានទេប៉ុន្តែកៃរបស់យើងគាត់ឆ្លើយទៅគាត់កំពុងតែស្រឡាញ់មកមុខម៉ារីអូរបស់យើងណាហើយយើងមើលក៏ដឹងដែរគឺថាកៃរបស់យើងនឹងគាត់ស្រឡាញ់ម៉ារីអូខ្លាំងមែនតើហ្មងហើយម៉ារីអូរបស់យើងគាត់ក៏បានសួរទៅកៃថាហេតុអ្វីបានជាបងមិនតបជាមួយខ្ញុំអញ្ចឹងហើយគាត់ក៏បានស្រឡាញ់មកមុខកៃណាហើយកែបើយើងក៏បានតបទៅវិញថានិពន្ធណវាគ្រាន់តែជាការតែងរឿងបែបធម្មតាធម្មតាទេបងមិនអាចធ្វើបានទេហើយហេតុអ្វីបានកូននេះស្វីតម្ល៉េះលោកណាបន្តមកទៀតមករឿងរបស់យើងក៏បានបង្ហាញថាម៉ារីអូរបស់យើងនឹងគាត់ក៏បានត្រូវឪពុករបស់គាត់ថាឲ្យណាដែលឪពុករបស់គាត់ក៏មិនចង់ឲ្យម៉ារីអូរបស់យើងនឹងទៅស្រឡាញ់កាយទេគឺថាគាត់ដាក់ហាងការហ្មងណាហើយម៉ារីអូរបស់យើងក៏គាត់ព្យាយាមបកកាយទៅប៉ារបស់គាត់ដែរប៉ុន្តែប៉ារបស់គាត់គឺថាជិះក្បាលជាមួយគាត់ខ្លាំងមែនតើហ្មងណាដែលគាត់បានថាឲ្យម៉ារីអូយកឡើងច្រើនហ្មងហើយគាត់ក៏បាននិយាយទៀតថាបើសិនជាឯងនៅចចេះទៀតខ្ញុំនឹងបញ្ជូនឯងណាទៅរៀននៅទីក្រុងម៉ានីលហើយដែលធ្វើឲ្យម៉ារីអូរបស់យើងគាត់រៀនពិបាកចិត្តខ្លាំងមែនតើហ្មងណាដោយសារតែបើសិនជាគាត់ទៅក្រុងម៉ានីលទៅគាត់មិនអាចរស់នៅជាមួយកៃបានទេដោយហេតុតែឪពុកគាត់ថាឲ្យច្រើនពេកម៉ារីអូរបស់យើងគាត់ក៏បានដើរចេញពីនឹងទៅណាគឺថាម៉ារីអូរបស់យើងទៅចេះជាមួយឪពុកខ្លាំងមែនតើហ្មងណាដែលធ្វើឲ្យឪរបស់គាត់រៀងហួសចិត្តនឹងគាត់ដែរណាហើយគាត់ក៏បានថាឲ្យម៉ារីអូពីក្រោយដែរណាហើយរឿងរបស់យើងក៏បានកាត់ឲ្យឃើញពីពេលយប់វិញម្ដងណាគឺថាម៉ារីអូរបស់យើងឪរបស់គាត់ហាមឲ្យថាឲ្យមកជួបកាយតែប៉ុន្តែម៉ារីអូរបស់យើងនៅតែជួបកាយតតែបានណាហើយគេបានមកសាសងគ្នាឡើងផ្អែមល្ហែមហ្មងណាប៉ុន្តែកាយរបស់យើងក៏មកអត់សូវរីករាយដោយសារតែគាត់ដឹងថាប៉ារបស់ម៉ារីអូរបស់យើងនឹងហាមឲ្យម៉ារីអូណាក់តាក់ទងមួយកាយទេហើយម៉ារីអូរបស់យើងគាត់ក៏បាននិយាយបែបសាបសាបដែរដោយសារតែគាត់រៀងខកចិត្តដែរហ៎ហើយគាត់បាននិយាយថាកាយតើពួកយើងត្រូវធ្វើដូចម្តេចទៅបើឪពុកខ្ញុំគាត់មិនព្រមឲ្យខ្ញុំតាក់ទងជាមួយលោកផងគាត់បាននិយាយថាលោកជាមនុស្សគ្រោះថ្នាក់ណាស់កាយតើលោកអាចរត់ទៅជាមួយខ្ញុំបានទេគឺថាកាយរបស់យើងលើចង្ហាយគាត់ឡើងសែបហ្មងហើយគាត់ក៏បានតបទៅវិញថាខ្ញុំមិនអាចទៅបានទេព្រោះតែនៅទីនោះវាអាចធ្វើឲ្យមហន្តរាយដល់ខ្ញុំបានណាហើយនៅមានរឿងម្ដាមទៀតណាគឺថាកាយរបស់យើងនិយាយទាំងសែតហ្មងណាយីមិនគឺថាកាយហ្មងគឺថាត្រូវបានម្ដាមតាមទៀមរហូតបដ ாய் ណាហើយម៉ារីអូរបស់យើងគាត់ក៏បានតបទៅវិញថាខ្ញុំយល់ហើយកាយខ្ញុំយល់ហើយគឺថាពីអ្នកគេដល់សែតហ្មងណាបន្តមកទៀតមករឿងរបស់យើងក៏បានកាត់មកបច្ចុប្បន្នវិញម្ដងណាដែលយើងឃើញបែបម៉េចគឺជាការសមត្ថសម័យរបស់កាយណាហើយកាយរបស់យើងក៏បានត្រូវភ្ញាក់ដោយសារតែយាយគាត់ដើរមកដាស់ណាហើយគាត់ក៏បាននិយាយថាយាយហេតុអ្វីបានជាយាយធ្វើឲ្យខ្ញុំភ្ញាក់អញ្ចឹងហើយយាយរបស់គាត់ក៏បានតបទៅវិញថាកាយតើឯងកំពុងតែគិតអ្វីហ្នឹងចុះឯណាអ៊ីលីយ៉ូហ៎ទៅឯងឆាប់រត់ទៅតាមគេភ្លាមទៅណាហើយឬបើយើងក៏បានកាត់ឲ្យឃើញម៉ាដាជាមួយរ៉ូវិញម្ដងណាគឺថាម៉ាដារបស់យើងកំពុងតែតាក់រ៉ូរបស់យើងណាហើយគាត់មានតែការយកដៃទាំងឯមុខរ៉ូអីចឹងណាគឺថាគាត់ឡើងហិលហោះសាហាវហ្មងណាម៉ាដាមយើងហ្នឹងណាគឺថារ៉ូរបស់យើងគឺថាស្អាតខ្លាំងមែនតើហ្មងណាហើយពេលនោះម៉ាដាមរបស់យើងក៏ក៏បាននិយាយថាតើឯងចង់បានអ្វីឯងចង់បានផ្ទះឡានឬក៏ដីធ្លីខ្ញុំអាចឲ្យបានទាំងអស់ណាឯងសាកនិយាយមើលថាឯងចង់បានអ្វីបន្តមកទៀតមកម៉ាដាមរបស់យើងក៏បានដកกระดาษអ្វីមួយយ៉ាងឲ្យរ៉ូណាគឺថាដកចេញពីក្នុងនេះរបស់គាត់បដ ாய் គឺថាឡាសាហាវម៉ាដាមយើងហ្នឹងណាបើមិនហត់មិនហោះគឺមិនមែនម៉ាដាមរបស់យើងទេអើយគឺថាឡើងក៏ក្រិចហ្មងណាម៉ាដាមយើងហ្នឹងណាហើយរបស់យើងគាត់បាននិយាយថាគាត់មិនសុំអីច្រើនតែគាត់សុំតែថ្ងៃខួបរបស់គាត់នឹងគាត់មានការជប់លៀង free អីចឹងណាហើយម៉ាដាមរបស់យើងក៏បានស្រែកថាខែខួបណាដល់គាត់នឹងរៀបចំឲ្យល្អហ្មងណាគាត់និយាយចឹងណាហើយគាត់ក៏បានយកក្បាលរបស់រ៉ូនេះទៅញល់មួយនេះរបស់គាត់គឺថាឡើងសាហាវបណ្ដោយណាយីម៉ែគឺថាគ្នាឡើងចង់ថតសាហាវហ្មងណាបន្តមកទៀតមកររបស់យើងគាត់ក៏បានមកដល់បន្ទប់របស់គាត់ណាដែលរបស់យើងគាត់ស្នាក់នៅក្នុងបន្ទប់ VIP ដែរចឹងណាហើយគឺថារបស់យើងឡើងហិលហ្មងណាហើយគាត់ក៏បាននិយាយថាថ្ងៃខួបកំណើតរបស់គាត់ហ្នឹងណាពួកយើងអាចញ៉ាំអ្វី free បានក៏ព្រោះតែគាត់ហ្នឹងបានយកសម្រស់របស់គាត់ហ្នឹងទៅតាក់ទាញម៉ាដាមហ្មងដែលធ្វើឲ្យម៉ាដាមរបស់យើងគាត់រៀបចំឲ្យគាត់ឡើង free ហ្មងណា ហើយគឺថាពីរអ្នកអង្គុយនេះសរសើររោថារោនៅបកែអីចឹងណាអូសាហាវហ្មងណាហើយរឿងរបស់យើងក៏បានកាត់ឲ្យឃើញចុះស្លីនិងអាល់វិញម្ដងណាដែលពីរអ្នកគេនេះកំពុងតែជាប់ក្នុងបន្ទប់ណាប៉ុន្តែមិននិយាយទេគឺថាកូនប្រុសយើងឡើងហិលហ្មងណាដែលមានសេវាកម្មពីកញ្ញាបែបដែលចាក់សារឲ្យគេថាចាក់សារនៅលេះលេះនៅនឹងហ្មងណាហើយពីអ្នកនោះមានការក្តៅខ្លាំងមែនតើហ្មងដោយសារតែអ្នកចាក់សារយូរខ្លាំងពេកចុះបន្តមកទៀតមកអាល់របស់យើងក៏បានដើរមកអង្គុយណាដោយសារតែក្តៅខ្លាំងពេកចុះណាយីមែនគឺថាកូនប្រុសយើងឡើង sexy boy ហ្មងណាហើយអាល់របស់យើងក៏បាននិយាយទៅកូនប្រុសរបស់យើងថាមិនឯងមិនទៅស្លៀកពាក់ឲ្យស្រួលបួលសិនទៅអត់ទេហើយអ្វីបានជាឯងធ្វើអញ្ចឹងនេះប៉ុន្តែអាល់របស់យើងក៏បាននិយាយថាអូតែឯងចង់ឃើញវាតែមែនទេហើយក៏បានកវីឲ្យអាល់មើលគាត់ថាអូឡើងសាហាវបណ្ដោយណាយីមែនបើអត់មានបានអញ្ចឹងចឹងអីនេះខ្នាញ់ហ្មងពេលអញ្ចឹងណាគឺថាអាល់បើយើងក៏បាននិយាយថាគាត់អត់ចូលចិត្តទេរឿងអញ្ចឹងអញ្ចឹងអីយោអត់ចូលចិត្តទេតែខ្លួនឯងធ្វើអញ្ចឹងតែសោះហ្នឹងអាល់ណាតែមកទៀតមកកញ្ញាបែបបើយើងក៏បានបើកទ្វារមកខគឺថាឡើងចំហមាត់ធំដោយណាហើយនៅមិនដឹងកំប្រាប់យើងឲ្យកញ្ញាបែបឃើញលែងទៅបន្តមកទៀតមកយើងក៏បានឃើញថាអាល់បើយើងគឺអស់សំណាយអញ្ចឹងណាហើយមើលទៅមុខកញ្ញាបែបយើងវិញគឺថាចង់ស៊ីកូនប្រុសយើងនឹងហ្មងបន្តមកទៀតមកចូលស្លីបើយើងក៏បានសុំកញ្ញាបែបទៅក្រាងណាតែនៅយូរទេហ្នឹងកញ្ញាបែបចាប់ស៊ីឡើយហើយកញ្ញាបែបបើយើងក៏បានញមុនឯងក៏បាននិយាយទៀតថាហើយហេតុអ្វីបានជាវាធំខ្លាំងម្ល៉េះណគាត់និយាយចឹងណាគាត់ថាឡើងសាហាវបណ្ដោយណាហើយមេការកាច់ឌៀក៏ឲ្យឡើងស្អែមហ្មងកញ្ញាបែបនេះថាញៀនរឿងអាហ្នឹងហ្មងបន្តទៀតមកកញ្ញាបែបបើយើងក៏បានដាក់ប្រមូលខោអាវយកទៅបោកចឹងណាហើយពេលនេះកញ្ញាបែបបើយើងក៏បានឃើញខាល្អជ្រុងដៃណាបងប្អូនដឹងថាកញ្ញាបែបធ្វើអីបើគាត់យកខាល្អនេះយកមកហត់គឺថាអូឡើងសាហាវឡើងរកចិត្តបណ្ដោយណាគឺថាគេបានកាន់សបាយអគេនៅនឹងហ្មងណាយីម៉ែគឺថាហត់ហើយហត់ទៀតហ្មងហើយបន្តទៀតមកកញ្ញាបើយើងនឹងក៏កំពុងតែប្រមូលខោអាវសសុទ្ធគាត់ក៏បានឃើញកាបូបលុយនៅនឹងមួយណាដែលកាបូបលុយនឹងណាគឺជាកាបូបលុយរបស់អាល់របស់យើងណាគាត់ថាកញ្ញានឹងគឺថាបានសំណាក់ខ្លាំងមែនតើហ្មងបានកាបូបលុយរបស់អាល់លែងតបន្ទាប់មកគាត់ក៏បានឆែករកកាបូបរបស់អាល់ណាគឺថាអាល់របស់យើងក៏មិនអ្នកក្រយមកដែរសារតែគាត់នឹងចាយសុទ្ធតែប្លែកកាតហ្មងណាគឺថាសាហាវហ្មងប្លែកកាតមិនធម្មតាណាតែធ្វើឲ្យកញ្ញាឡើងចំហមាត់ហ្មងណាអូសាហាវហ្មងបន្តមកទៀតមករឿងរបស់យើងក៏បានឃើញពីអ៊ីលីយ៉ូវិញម្ដងណាដែលអ៊ីលីយ៉ូរបស់យើងគាត់កំពុងតែអានសភៅពីរឿងមច្ឆាអីចឹងណាគឺថាកញ្ញាអ៊ីលីយ៉ូរបស់យើងគាត់ប្រកែស្រាវជ្រាវខ្លាំងមែនតើហ្មងគាត់ចង់ដឹងរឿងអីច្រើនលើពិភពលោកយើងណាបន្តមកទៀតមករឿងរបស់យើងក៏បានបង្ហាញឲ្យឃើញថាកាយហើយនឹងយាយបកាយនឹងកំពុងតែអង្គុយមកសម្រុតណាដែលយាយបកាយនឹងក៏កំពុងតែអង្គុយមើលកាយរបស់យើងហែទឹកណាគឺថាកាយរបស់យើងរីករាយខ្លាំងមែនតើមកក្នុងការហែទឹកហ្នឹងណាហើយធម្មតាទេដោយសារតែគាត់ជាមច្ឆាចឹងទៅសម្រាប់ការហែទឹកប៉ុណ្ណឹងហ្នឹងគាត់ថាគាត់សប្បាយខ្លាំងមែនតើហ្មងណាដោយសារតែមានតែគេមករៀបរៀងគាត់អីចឹងណាបន្តមកទៀតមករឿងរបស់យើងក៏បានបង្ហាញឲ្យឃើញថាកាយបើយើងក៏បានមកដល់បន្ទប់វិញអញ្ចឹងណាហើយពេលនេះដែរកាយបើយើងក៏គាត់កំពុងតែរៀបចំអីចូលកេងអីចឹងណាអត់មានមានអារម្មណ៍ថាចាកាយបើយើងសូម្បីតែគាត់ចូលកេងក៏គាត់ហិលដែរយីមែនមានការដោះអាបនៅនឹងហ្មងណាគឺថាកូនប្រុសបើយើងឡើងល្អបណ្ដោយណាបន្តមកទៀតមកកាយបើយើងគាត់ក៏បានចាប់តាមស្លាកខោចេញណាគឺថាឡើង sexy boy ហ្មងណាហើយគឺថាកំពូលមនុស្សហ្មងលេខលេខខាល្អណាសាងសាហាវបណ្ដោយតែយីមែនកូនប្រុសបើយើងឡើង sexy boy ហ្មងឡើងហិលហោះបណ្ដោយណាអូយឡើងញាក់សាច់ធ្វើធ្វើហ្មងហើយបន្តទៀតមកកាយបើយើងគាត់ក៏បានសម័យណាដែលកាយបើយើងបានសុំឲ្យម៉ារីអូនឹងកុំឲ្យចាក់ចេញពីគាត់ណាប៉ុន្តែម៉ារីអូបើយើងគាត់ក៏បាននិយាយថាកាយខ្ញុំក៏មិនចង់ចាក់ចេញពីលោកដែរប៉ុន្តែឪពុករបស់ខ្ញុំគាត់បានបង្ខំខ្ញុំទៅហើយតែខ្ញុំធ្វើដូចម្ដេចទៅណាកាយហើយកាយបើយើងក៏បានតបទៅវិញថាបើខ្ញុំទៅទីនោះដែរតើខ្ញុំអាចរស់ដោយរបៀបណាទៅបើទីនោះគ្មានទឹកសមុទ្រប្រៃសម្រាប់ឲ្យខ្ញុំងូតផងនឹងតើខ្ញុំត្រូវធ្វើដូចម្ដេចទៅកាយបើយើងសម័យបានតែត្រឹមនឹងគឺថាកាយបើយើងគឺថាឡើងភ្ញាក់ហ្មងណាគឺថាគាត់សម័យនឹកឃើញដល់ម៉ារីអូរហូតបណ្ដោយណាបន្តមកទៀតមករឿងក៏បានបង្ហាញឲ្យឃើញពីអ៊ីលីយ៉ូវិញម្ដងណាដែលអ៊ីលីយ៉ូរបស់យើងគាត់មានអារម្មណ៍ថាตัวប្រកបដូចជាប្លែកខុសពីធម្មតាណាក៏បានបាក់វាចោលសន្សំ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 ណាបន្តមកទៀតមកប្រូពីរអ្នកនឹងក៏បានចាប់មុខអ៊ីលីយ៉ូមកយើងបណ្ដោយណាគឺថាម្នាក់តាក់ក្បាលម្នាក់យកអីក៏មកគ្រោះក្បាលគឺថាឡើងសាហាវហ្មងថាបាបកូនស្រីគេបណ្ដោយណាហើយគេថាពីអ្នកនឹងចាប់អ៊ីលីយ៉ូរបស់យើងក៏ក្នុងគោលបំណងទៅចាប់រំលោភចង់អីចឹងណាឡើងសាហាវបណ្ដោយបន្តមកទៀតមករឿងរបស់យើងក៏បានបង្ហាញឃើញកាយហើយនឹងអាល់វិញម្ដងណាដែលពីអ្នកគេនឹងគាត់ដាក់បុកគ្នាសោះគឺថារវាយគ្នាហ្មងណាគឺថាស្ដាងសាហាវបណ្ដោយកូនស្រីប៉ះមួយកូនប្រុសណាប៉ុន្តែគឺថាកូនស្រីនេះរៀងអែមដែរគឺថាមកមុខគ្នាឲ្យរវាយគ្នានឹងហ្មងយីមែន បន្តមកទៀតមកពីអ្នកគេក៏បាននិយាយសម្រាប់ស្រួលគ្នាអីចឹងណាហើយកាយរបស់យើងក៏បានចោលទៅឲ្យអារបស់យើងមកដោយសារតែអេលីយ៉ូរបស់យើងត្រូវបានពីអ្នកចាប់ខ្លួននោះគឺថាពីអ្នកនោះអស់អេលីយ៉ូរបស់យើងឡើងរុញរាបណ្ដោយគឺថាអេលីយ៉ូរបស់យើងខ្លាំងដែរហ្នឹងណាបន្តមកទៀតមកពីអ្នកគេក៏បានអស់ចូលផ្លូវចូលបន្ទប់អញ្ចឹងណាគឺថាអេលីយ៉ូរបស់យើងគាត់រុញរាខ្លាំងមែនតើហ្មងគាត់អត់ចង់ទៅទេហើយចៃដន្យអីគឺថាចុះស្លីរបស់យើងគាត់ក៏បានមកឃើញដែរហ្នឹងហើយគាត់ច្រឡំថាអាល់ត្រូវគេចាប់ខ្លួនណាអញ្ចឹងទៅគាត់ក៏បានរត់ទៅជួយអាល់ហ្នឹងគាត់ច្រឡំថាអាល់គេត្រូវបានគេចាប់ខ្លួនណោះណាយីមែន your outfit អ្នកក្រោយគាត់ថាឡើងហល់បណ្ដោយណាយីមែនណាបន្តមកទៀតមកបីអ្នកនេះក៏បានដោះមុខចេញគាត់ថាចាប់មិនមកមនុស្សខុសធក៏តាមពិតគេចង់ឲ្យចាប់អាល់របស់យើងណាប៉ុន្តែយីមែនគាត់ថាបីអ្នកក្រោយឡើង sexy lady បណ្ដោយណាដែលធ្វើឲ្យរោរបស់យើងឡើងខឹងបើពីរអ្នកនឹងបណ្ដោយគាត់ថាចាប់មនុស្សមកខុសហ្នឹងតែពីអ្នកនឹងក៏បាននិយាយថាបើសិនជាមិនម៉េចយើងចាត់ចាត់ការម្នាក់នឹងបណ្ដោយទៅហ៎ធ្វើឲ្យរោរបស់យើងរៀងខឹងដែរក៏បានជួយក្បាលពីអ្នកនឹងចឹងណាគេថាឡើងអូសាហាវហ្មងណាហើយអីលយុរបស់យើងមានតែការសាច់ចន្ទាលហ្មងគេថាអញ្ចឹងឲ្យដោះលេងគាត់ដោះលេងគាត់ក៏មិនដឹងអីទេចឹងណាថាអីលយុរបស់យើងក៏ចន្ទាយកចន្ទាយកបណ្ដោយឡើងឡើងក៏សាហាវបណ្ដោយកូនស្រីយកឡើងញញហ្មងណាបន្តមកទៀតមកយើងក៏បានឃើញថាអាល់របស់យើងនឹងក៏បានដើរមកដល់ក្នុងនឹងដែរចឹងណាគឺថាអាល់របស់យើងដើរមកចេះរៀងសង្ហាហ្មងណាគឺថាកូនស្រីទេប៉ុន្តែដើរដូចប្រុសហ្មងហើយក៏បានស្នើសុំឲ្យបីអ្នកនឹងដោះលែងអេលីយ៉ូរបស់យើងទៅវិញដោយសារតែអេលីយ៉ូរបស់យើងក៏អត់ដឹងរឿងអីចឹងណាបន្តមកទៀតមកយើងក៏បានឃើញថាចុះស្លីរបស់យើងក៏បានដើរមកដល់ដែរណាហើយររបស់យើងក៏បានទះដៃណាហើយក៏បាននិយាយថាអីយ៉ាថ្ងៃនេះពិតជាមានកិត្តិយសម៉ែបានភ្ញៀវពិសេសរបស់យើងបានមកដល់ណាគឺថាគាត់និយាយឌឺចុះស្លីរបស់យើងហ្មងណាប៉ុន្តែចុះស្លីរបស់យើងគាត់ក៏បាននិយាយថាឲ្យដោះលែងគេទៅដោយសារតែគាត់នឹងមិនពាក់ព័ន្ធរឿងអីទេអញ្ចឹងដោះលែងគាត់ទៅដោយសារគាត់ដឹងអីចឹងណាម្នាក់ក្នុងក្រុមក៏បានរងមកដោះលែងមែនប៉ុន្តែគឺថារបស់យើងគាត់ឲ្យដោះលែងទេដោយសារតែគាត់និយាយថាគាត់ទុកចង់ទប់អ្នកនឹងដើម្បីលែងខ្សែអីចឹងណាគាត់និយាយចឹងណាគាត់ថាឡើងសាហាវហ្មងណាប៉ុន្តែយីមែនអត់មាននិយាយទៅអត់មានមិនមើលទេអត់មានមើលអ្នកក្រៅពី3អ្នកនោះគឺថាឡើងសាហាវហ្មងហើយរបស់យើងគាត់ក៏បាននិយាយថាបើសិនជាពួកឯងចង់បានអ្នកនឹងទៅវិញពួកឯងត្រូវតែលេងហ្គេមជាមួយយើងសិនបើសិនជាពួកឯងឈ្នះពួកឯងអាចយកទៅបានតែបើសិនជាពួកឯងចាញ់គេនឹងខ្លាចទៅជាចំណេញរបស់យើងអីចឹងណាអូគេថាឡើងសាហាវហ្មងបន្ទាប់មកពីនេះគេក៏បានចាប់ដៃគ្នាជាការយោគយល់គ្នាចឹងណាគឺថាមួយមួយឡើងកឹងហ្មងណាបន្តមកទៀតមកគឺថាហ្គេមរបស់យើងក៏បានចាប់ផ្ដើមណាដែលហ្គេមទីមួយនេះគឺជាការបោះបាល់ចូលក្នុងកែវចឹងណាយីមែនគឺថាអ្នកបោះបាល់គេឡើងស្លែស្លែបណ្ដោយណាយីមែនគឺថាអ្នកគ្នាស្អែកហូរកជ្រាវនៅនឹងហ្មងគឺថាគេបានបោះចូលអីចឹងណាបន្តមកទៀតមកដល់ពេលកញ្ញាអាល់របស់យើងបោះចូលម្ដងគឺថាកញ្ញាអាល់របស់យើងបោះចូលខ្លាំងមែនតើហ្មងក៏បានតែដៃឲ្យកញ្ញាអាល់របស់យើងគឺថាកញ្ញាអាល់លោខ្លាំងមែនតើហ្មងណាបន្តមកក្រុមដែលឈ្នះវគ្គទី1នេះគឺជាក្រុមរបស់តួឯករបស់យើងនឹងឯងហើយហ្គេមទី2ក៏ចាប់ផ្ដើមណាគឺថាហ្គេមទី2នេះគឺជាហ្គេមដែលបំបែកបោកណាប៉ុន្តែយីម៉ែគឺថាឡើងសាហាវបណ្ដោយឡើងររៀលហ្មងបែបបោកគេហ្នឹងណានេះគឺថាមកខ្លួនឯងទៅគឺថាឡើងអែមហ្មងឡើងស្លែហ្មងណាគឺថាគេយកនោះបុកមែនគឺថាឡើងសាហាវដល់ណាអូយហើយមកមុខគេអូយគឺថាឡើងសាហាវឡើងររៀលតែយីម៉ែគឺថាមុខអេលីយ៉ូរបស់យើងគាត់ចង់សើចយីម៉ែក៏សើចគឺថាឡើងនេះហ្មងណាអូយគឺថាកូនស្រីរបស់យើងឡើងអស់សំណើចហ្មងណាគឺថាឡើងស្លែហ្មងណាអូយយីម៉ែគឺថាអូយឡើងមានឡើងថាឡើងសាហាវដល់ណាបន្តមកតែមកគឺថាដល់ហ្គេមទី3វិញម្ដងណាហ្គេមទី3ណាគេយកបៀចឹងណាដូចលេខបៀចឹងប៉ុន្តែគេមិនលេខបៀធម្មតាទេគឺគេយកបៀមកដាក់មាត់ហើយគឺថាបើតគ្នាចឹងណាឡើងសាហាវហ្មងណាអ៊ីមែនគឺថាមិនសាហាវមិនមែនរឿងហ្វីលីពីនតែគឺថាឡើងសាហាវហ្មងណាមេតិកាមើលហើយគឺថាកាប់កិនលើក្រែតែម្នាក់ឯងហ្មងណាគឺថាក្រុមមួយមួយគេចាញ់ក្រុមមួយមួយគឺថាឡើងសាហាវសាហាវដូចគ្នាហ្មងណាហើយក្រុមដែលឈ្នះនោះគឺជាក្រុមររបស់យើងណាគឺថាររបស់យើងឈ្នះមុនកាយរបស់យើងណាគឺថាខាងនោះហូចចិត្តខ្លាំងមែនតើហ្មងណាបន្តមកទៀតមកម្នាក់អីហងក្រុមនេះក៏បាននិយាយថា Happy Birthday ចាវាយថាដល់មកពីដប់ហើយចឹងណាគឺថាថ្ងៃមកថ្ងៃនេះគឺជាខួបកំណើតរបស់ររបស់យើងណាគឺថារបស់យើងស្រែកអខ្លាំងមែនតើហ្មងណាហើយរបស់យើងក៏ភ្លេចខ្លួនក៏បានហៅក្រុមហាណោឲ្យចូលដែរចឹងណាចូលរួមជាមួយពួកគាត់ដែរបន្តមកទៀតមកក្រុមហាណោក៏បានរៀបចំណាដែរមានល្បិចមកពីអារបស់យើងអារបស់យើងក៏បាននិយាយថាឥឡូវនេះយើងនាំគ្នាចូលរួមមួយពួកគេទៅប៉ុន្តែយើងអត់ផឹកទេហើយយើងក៏នាំគ្នាបញ្ច្រកស្រាពួកគេដល់សវឹងចឹងណាបន្តមកទៀតមកពួកគេក៏បានចូលរកជាមួយពួកនឹងដែរចឹងណាគេថាឡើងសាហាវមកកូនស្រីយើងនឹងមានល្បិចឡើង100ចម្ពោះហ្មងណាយីមែនគឺថាក្បាច់រាំរបស់ចុះស្លីហើយនឹងររបស់យើងគឺថាឡើងសាហាវហ្មងណាមានតែការចាក់ទៅពឹងគ្នាបីទៅនឹងហ្មងគឺថាឡើងររៀមហ្មងមានតែការបាញ់ផ្សែងវ៉េបពេញមុខគ្នាទៀតឡើងសាហាវហ្មងណាអូយ ធ្វើអត់មានឈួតហើយម៉ែមានឡើងចំប្រកែប្រកើតែម្នាក់ឯងហងលើក្រែនេះណែណែមានការចុះស្លីបើយើងធ្វើកែនេះគេថាគាត់រំអោទៅក្រៅគេថាឡើងសាហាវបដ ாய் ណាអូយអត់មានឡើងរត់ទេអូយហើយដើម្បីមកជាចុះស្លីធ្វើអញ្ចឹងហាដែលធ្វើអត់មានឡើងចង់ឈួតបដ ாய் ណាអូយអៀនខ្លាំងមែនតែនហ្មងណាបន្ទាប់មកទៀតមកគឺថាអាល់របស់យើងក៏បានធ្វើតាមផែនការគេថាបញ្ច្រកស្រាយយកបញ្ច្រកស្រាយយកបដ ாய் ណាគឺថាបញ្ចក់គ្មានលុះដៃតែម្ដងបញ្ចក់យកបញ្ចក់យកហ្មងបន្តមកទៀតមកយើងក៏បានឃើញថាកែរបស់យើងហ្នឹងណាគាត់បានលបលបជួយរំដោះអេអេលីយ៉ូរបស់យើងណាដោយសារតែពួកនោះគេស្វឹងខ្លាំងពេកគាត់បានចាក់អារម្មណ៍តែគេថាពីអ្នកកែនេះក៏បានអឹមដោយសារបញ្ចក់សាគេឡើងស្វឹងហ្មងណាគេថាឡើងសាហាវមកពីអ្នកហ្នឹងណាបន្តមកទៀតមកគេក៏បានចេញមកដល់ក្រាគេថាចេញមកដល់ក្រារៀងឆ្ងាយដែរចឹងណាហើយគេក៏បានឈរសាសងគ្នាអីចឹងណាបែបថាសាសងគ្នាបងអូនបងអូនអីចឹងហ៎គេថាឡើងសាហាវបដ ாய் ឡើង sweet ហ្មងតែធ្វើអត់មាននេះចង់បានគូនឹងគេដែរចឹងណាហើយអេលីយ៉ូបើយើងក៏ក៏បាននិយាយប្រាប់ពីដំណើររឿងដែលថាគាត់បានស្វែងរកមច្ឆាអីចឹងណាដែលគាត់ស្វែងរកតាមសភៅផងអីផងចឹងណាគាត់បានប្រាប់ទៅកាយគេថាកាយហ្នឹងក៏រៀងជឿដែរអាសាតែគាត់រៀងទៅចិត្តអេលីយ៉ូហើយឥឡូវក៏បន្តមកទៀតមកកាយបើយើងក៏បានទទួលស្គាល់ថាគាត់នេះជាមច្ឆាអីចឹងណាហើយគាត់ក៏បានបើកចិត្តឲ្យអេលីយ៉ូបើយើងដែរដែលធ្វើឲ្យគេហ្នឹងអង្គុយស្លឹងមុខគ្នានៅនឹងហ្មងច្រឡំអង្គុយបងប្អូនច្រឡំឈរថាឈរស្លឹងមុខគ្នានៅនឹងហ្មងឡើងសាហាវបដ ாய் នេះបន្តមកទៀតមកពីអ្នកគេក៏ចាប់ផ្ដើមរំអីចឹងណាគេថារំទៅវិញទៅមកវិញទៅមកចឹងណាគេថាបែបស្នេហាអឺយល់មិនគេថាមានបាក់និយាយខ្លះមែនតើហ្មងណាគេថាស្នេហាគេឡើងផ្អែមល្ហែមហ្មងណាបន្តមកទៀតមកយើងក៏បានឃើញថាកញ្ញាបែបរបស់យើងនឹងលោភឃើញចឹងណាយីមែនគេថាឲ្យតែកញ្ញាបែបលោភឃើញហើយដឹងតែមានរឿងហ្មងកាយយើងនឹងណាបន្តមកទៀតមកយើងក៏បានឃើញថាកាយរបស់យើងនឹងបានបែកអេលីយ៉ូរបស់យើងចូលគេងណាហើយបែបមកចិត្តកាយយើងស្វីតម្លេះលោកដោយសារតែអ៊ីលីយ៉ូយើងមានជើងណាស់បានបន្តាធ្វើឲ្យកាយយើងនេះបីអ៊ីលីយ៉ូចូលគេណាណីនេះអូឡើងស្វីតហ្មងណាស្នេហាអ្វីបានជាស្វីតម្លេះលោកស្នេហាអ្វីហាក់មានសួរនេះថាស្វីតម្លេះហើយបើយើងក៏លើទៅមើលគូរោវិញម្ដងគេថាគ្រូគូរោរបស់យើងក៏មិនធម្មតាដែរឡើងសាហាវដែរណាចាគឺថាមួយមួយឡើង sexy ហ្មងណាអូយឡើង sexy ស្លាប់កប់សេរីហ្មងណាមានតែការងើបឡើងដេញឯមុខគ្នាអីណាណីទៀតឡើងសាហាវបដ ாய் ណាណែណែណែមានតែការថាគ្នាទាំងព្រឹកព្រលឹមនឹងហ្មងណាគឺថាឡើងសាហាវហ្មងណាមិនគឺថាយ៉ាងម៉េចអស់ចិត្តមែនណាកុំប្រុសកូនស្រីយើងណាគឺថាយ៉ាងម៉េចអត់អស់ចិត្តមែនណាមានសួរនេះអូយឡើងសាហាវហ្មងបន្តមកទៀតមកឬក៏បានកាត់ឲ្យឃើញកាយវិញម្ដងគឺថាកាយរបស់យើងណាសប្បាយចិត្តហ្មងសិតដើរហួចដល់អីណាណីនេះហើយយាយបកក៏បានសួរទៅកាយថាកាយហេតុអ្វីបានជាថ្ងៃនេះមានអារម្មណ៍ថាល្អម្ល៉េះហើយមានស្នាមញញឹមឡើងស្រស់ស្អាតទៀតយីមែនកាយយើងញញឹមឡើងស្អាតបណ្ដោយណារឿងអីមិនស្អាតដោយសារតែកាយរបស់យើងពងតែមានស្នេហាមកគេញឹមចឹងនេះហើយកាយរបស់យើងក៏បានតបទៅយាយគាត់វិញថាប្រហែលជាដោយដែលលោកយាយនិយាយឲ្យមកទៅហើយរឿងរបស់យើងក៏បានកាត់ឲ្យឃើញពីអាល់ហើយនឹងចុះស្លីវិញម្ដងណាគឺថាអាល់របស់យើងហ្វុងស្វីតសសគឺថាអាល់របស់យើងរៀងខឹងចុះស្លីដែរក៏ក៏បានសួរទៅចុះស្លីថាអាណាកាបបលុយរបស់គាត់គាត់និយាយចឹងណាគេថាគាត់បាត់កាបបលុយលើកមុនណោះហើយអាបើយើងក៏បានព្យាយាមរកឲ្យចុះស្លីដែរប៉ុន្តែគាត់រកឃើញណាឬអីបានឃើញដោយសារតែកញ្ញាបែបយកទៅបរិយហ្នឹងហើយអាបើយើងក៏បាននិយាយទៀតថាតើខ្ញុំទៅជួបរឿងដដែលដដែលប្រហែលដងលើកហើយលោកហើយគាត់ក៏បានដើរចេញក្រៅប៉ុន្តែគាត់ថាអាបើយើងចាប់ជាប់ហ្មងគាត់បាននិយាយថាគាត់សុំទោសផងហើយគាត់ក៏បន្តនិយាយទៀតថាអាល់តាឯងអាចណាត់ជួបជាមួយខ្ញុំបានទេខ្ញុំសន្យាថាខ្ញុំនឹងលុប account របស់ខ្ញុំចោលដើម្បីឯងណាហើយអាបើយើងក៏បានតបទៅវិញថាអត់ទេបើបងធ្វើបែបនោះមែនវាដូចជាការសម្ដែងអញ្ចឹងហើយជូស្លីបើយើងក៏បានតបទៅវិញថាតើខ្ញុំទៅធ្វើដូចម្ដេចទៅដើម្បីឲ្យការនាំជួបរបស់ពួកយើងនោះបានត្រឹមត្រូវទៅហើយអាបើយើងក៏បានតបទៅវិញថាជូស្លីខ្ញុំពិតជាមិនយល់នៅអ្វីដែលលោកនិយាយទេខ្ញុំមិនមែនជាប្រភេទមនុស្សដូចលោកទេខ្ញុំអាចរួមភេទជាមួយលោកបានលុះត្រាតែគ្មានអ្នកផ្សេងមកជំនួសលោក What the heck កូនស្រីហើយអ្វីបានជាកូនស្រីធ្វើអញ្ចឹងហាស្លាញ់គេណាដើម្បីយកគេមករួមភេទទេមែនអូយអែមកូនស្រីគេថាឡើងសាហាវហ្មងណាហើយរឿងបើយើងក៏បានកាត់ឲ្យឃើញពីកញ្ញាបែបវិញម្ដងណាណាហើយកញ្ញាបែបបើយើងបានទទួលទូនាទីមកសម្អាតបន្ទប់ទៀតណាហើយដូចរដងចកញ្ញានឹងអត់តែឃើញខែល្អក៏ថាសប្បាយចិត្តហ្មងណាយីម៉ែថាកញ្ញានឹងរកចិត្តមែនបានចិត្តយកទៅខែល្អទៅហត់នេះឲ្យមានស្ងល់បដ ாய் ណាគឺថាខែល្អហ្នឹងក៏អូបខ្លាំងមែនហាក់មានសួរណាយល់បដ ாய் ណាគឺថាគេយកក៏ល្អមកហត់គេទៅហូឌីល្អគេណាចឹងណាអូយណាក៏ក្រិចបដ ாய் ណាបន្តមកទៀតមកកញ្ញានឹងក៏បានបើកភួយមកគឺថាឃើញរំរោដេកនៅនឹងគឺថាគេឡើងសប្បាយចិត្តហ្មងគេឡើងចំហមាត់ហ្មងណាយីម៉ែថាកញ្ញាគឺថាកែហ្នឹងគឺថាកែបានហ្នឹងគឺថាកែហ្នឹងបងប្អូនចាអូយសាហាវបដ ாய் កញ្ញាហ្នឹងណាហើយយីម៉ែគឺថាក្រុមរោគឺថាស្អាតស្អាតខ្លាំងមែនតើមកឡើងខ្ចីខ្ចីលវក់ហ្មងណា ដែលធ្វើឲ្យកញ្ញាបែបរបស់យើងគិតថាឡើងអាយខ្លួនមកគេថាគេរោរៀនមិនអាយហ្មងកញ្ញាបែបយើងឡើងសាហាវបដ ாய் ណាណែមានការឡើងដេកជាមួយគេទៀតឡើងសាហាវហ្មងកញ្ញាហ្នឹងណាហើយរឿងយើងក៏បានកាត់ឲ្យឃើញពីអាល់នឹងចុះស្លីវាម្ដងណាគឺថាចុះស្លីបើយើងគាត់នឹងវល់អាល់នៅនឹងហ្មងថាគាត់ចង់តាក់ទងជាមួយអាល់ណាប៉ុន្តែគឺថាអាល់បើយើងអត់ព្រមមួយចុះស្លីយើងសោះហ្មងណាគឺថាអាល់បើយើងព្យាយាមបកកាយចុះស្លីរហូតបដ ாய் ណាណាកូនសេមិនបានកូនសេធ្វើអញ្ចឹងហាក់មានអត់យកបដ ாய் ណាថាស្រឡាញ់គ្នាបានធ្វើអីមួយគ្នាហើយប៉ុន្តែឥឡូវមិនធ្វើអញ្ចឹងហាបន្តមកទៀតមករឿងរបស់យើងក៏បានកាត់ឲ្យឃើញពីអ៊ីលីយ៉ូវិញម្ដងណាដែលអ៊ីលីយ៉ូយើងណាគាត់ក៏បានដើរមករកប៉ារបស់ម៉ារីអូដែលជាសង្សារចាស់របស់កាយរបស់យើងណាហើយអ៊ីលីយ៉ូរបស់យើងគាត់មករកក្នុងបំណងពីសួររឿងពីមច្ឆាអីចឹងណាមុនដំបូងហ្នឹងតាគាត់រៀងបដិសេធដែរប៉ុន្តែឥឡូវនេះគាត់ក៏បានហៅអ៊ីលីយ៉ូរបស់យើងចូលផ្ទះអីចឹងណាគឺថាគាត់បានបដិសេធម្ដងហើយប៉ុន្តែអ៊ីលីយ៉ូរបស់យើងគាត់ក៏បានទូចសុំនៅនឹងទៅបានតានឹងឲ្យឡើងផ្ទះចឹងណាហើយរឿងរបស់យើងក៏បានកើតឃើញកាយវិញម្ដងនឹងនិយាយរបស់កាយណាដែលនិយាយរបស់កាយនឹងក៏បានបង្ខំឲ្យកាយនឹងឈប់តាក់ទងជាមួយអ៊ីលីយ៉ូទៅដោយសារតែខ្លាចលោមកដាមដឹងមកមានរឿងដល់កាយអញ្ចឹងណាគឺថាកាយយើងក៏អត់ព្រមទេប៉ុន្តែធ្វើម៉េចបើសិនជាគាត់ឈប់តាក់ទងទេគឺថាអ៊ីលីយ៉ូរបស់យើងនឹងគាត់អាចនឹងស្លាប់បានដោយសារតែម្ដាមយើងណាអឺស្នេហាគ្នាតែបានស្អីស្អីផងនេះគឺថាឈប់តាក់ទងគ្នាអីណាណីនេះដល់ខ្សែបដាពេលអញ្ចឹងណាបន្តទៀតមករឿងរបស់យើងក៏បានឲ្យឃើញថាប៉ារបស់ម៉ារីអូរបស់យើងនឹងគាត់ក៏បានផ្ដើមចាប់ផ្ដើមនិយាយរឿងម៉ារីអូរបស់យើងហើយនឹងគាត់ណាទៅប្រាប់ទៅអ៊ីលីយ៉ូរបស់យើងណាដែលតាក់ទងជាមួយកាយរបស់យើងណាគឺថាពូនឹងនិយាយកាយបខុសកាយហ្មងគឺថាគាត់ថាកាយនឹងយកអេលីយ៉ូហើយនឹងម៉ារីអូរបស់គាត់ហ្នឹងណាយកមកលេងសើចដើម្បីគ្រាន់តែជារបស់ប្រើប្រាស់ដើម្បីរួចផុតពីបដាសាអីចឹងគាត់និយាយចឹងគឺថាពូនឹងបកាបកាបខុសគេឡើយណាហើយរឿងរបស់យើងក៏បានកើតឲ្យឃើញពីកញ្ញាបែបនឹងម្ដាមវិញម្ដងណាដែលម្ដាមរបស់យើងនឹងក៏បាននិយាយថាកញ្ញាបែបហ្នឹងគឺជាជនក្បត់ជនអីចឹងណាគឺថាឡើងសាហាវហ្មងគេថាគេឃើញគាត់ឃើញកញ្ញាបែបហ្នឹងដេកជាមួយប្រុសប្រុសថាគាត់ស្រឡាញ់ហ៎យីម៉ែគាត់ថាគេងើបមកកម្លាំង sexy boy ហ្មងណាយីម៉ែគេថាឡើង sexy ហ្មងណាហើយពេលនេះដែរកញ្ញាបែបយើងក៏ព្យាយាមប្រកែកដែរប៉ុន្តែគឺថាប្រកែកឆ្នាំម្ដាមតែគឺថាម្ដាមរបស់យើងក៏បានយំហើយក៏បានថាឲ្យកញ្ញាបែបនឹងហ្មងណាយីម៉ែគាត់ថាឲ្យឡើងខ្លាំងហ្មងគាត់ថានិយាយផងយំផងសំដែងផងចឹងគេថាឡើងលយហ្មងម្ដាមយើងនឹងណាគឺថាបានគ្រប់ទម្រង់របស់ម្ដាមហ្មងហើយរឿងរបស់យើងក៏បានកាត់ឲ្យឃើញអាលវិញម្ដងគាត់ថាអាបើយើងក៏ធ្វើអីគេនឹងឡើងអូឡើងសាហាវបណ្ដោយណាបើតាមមកទៀតមកក៏ឃើញមានថាមានអ្នកបើកទ្វារចឹកមកគឺថាអាបើយើងភ្ញាក់ខាងមែនតើហ្មងយីម៉ែគឺថាកូនសិស្សបើយើងចូលមកដាច់ភេបើអាលហ្មងណាហើយគ្នានៅខំឃ្លុំភួយឡើងលយហ្មងយីម៉ែហើយក៏បានសួរទៅអ៊ីលីយ៉ូរបស់យើងថាតើឯងចង់ទៅណាហានេះគឺជាសំណួរដែលអាបើយើងសួរទៅអេលីយ៉ូណាហើយអេលីយ៉ូបើយើងក៏បានតបទៅវិញថាតោះទៅយើងទៅរកកន្លែងថ្មីមើលកន្លែងដើរលេងថ្មីណាអញ្ចឹងមានន័យថាអេលីយ៉ូបើយើងឈប់នៅកន្លែងនេះហើយមកទៅហើយអាបើយើងក៏បានសួរទៅថាតើអញកាត់អីគេនឹងបានអញធ្វើអញ្ចឹងនេះហើយអេលីយ៉ូបើយើងក៏បានតបទៅវិញថាខ្ញុំមានអារម្មណ៍ថាខ្ញុំមិនស័ក្តិសមនៅទីកន្លែងនេះទេតើឯងទៅជាមួយខ្ញុំអត់ប៉ុន្តែគេថាអាបើយើងគាត់ខែទេគេថាគាត់ទៅជាមួយបណ្ដោយយីមែនគាត់និយាយថាគាត់ទៅទេគាត់ធ្វើគាត់ស្ចិតនៅនេះអីចឹងណាហើយរឿងបើយើងក៏បានកាត់ឲ្យឃើញអេលីយ៉ូហើយនឹងកាយវាម្ដងណាដែលយើងមើលទៅមុខកាយគេថាកាយបើយើងសាកខ្លាំងមែនតើហ្មងណាដែលអេលីយ៉ូបើយើងចាក់ចេញពីគាត់ណាហើយគាត់ក៏បានព្យាយាមសួរអេលីយ៉ូដែរប៉ុន្តែគេថាអេលីយ៉ូបើយើងគាត់ឆ្លើយជាមួយកាយទេហើយបើឆ្លើយមិនបើសិនជាពូនោះប្រាប់ចេះហើយហើយនឹងនិយាយបើកាយឯងនឹងប្រាប់ថាមកចាក់ជួយអេលីយ៉ូទៀតមិនធ្វើឲ្យគ្នានៅមីកើតនេះដែលធ្វើឲ្យពីអ្នកគេសេតទាំងពីរហ្មងយីមែនស្លាញ់គ្នាតែបានប្រមាណផងបើតមកទៀតមកឬបើយើងក៏បានកាត់ឲ្យឃើញពីកាយវិញម្ដងណាដែលកាយបើយើងបានសម័យទៅឃើញម៉ារីអូបើយើងគាត់ស្លាប់ខ្លួនណាណាដែលម៉ារីអូបើយើងគាត់ស្លាប់ខ្លួនដោយជាមួយក្បាលចងទឹកសមុទ្រហើយបន្តមកទៀតមកគាត់សម័យទៅរកឃើញអេលីយ៉ូវិញម្ដងគឺថាថ្ងៃដែលយើងកាយបើយើងបានជួបជាមួយអេលីយ៉ូមុនដំបូងណាហើយបានដួលលើគ្នាអីចឹងណាគឺថាកាយបើយើងសម័យឃើញតែអញ្ចឹងចឹងឲ្យមានន័យថាកាយបើយើងក៏មិនចិត្តលើអេលីយ៉ូយើងខ្លាំងដែរមកទៅហើយសំបីតែថ្ងៃជាទូជាមួយអេលីយ៉ូក៏កាយបើយើងសម័យដែរគឺថាកាយបើយើងសម័យគ្រប់សកម្មភាពជាមួយអេលីយ៉ូបណ្ដោយណាហើយគាត់ក៏បានអង្គុយកាន់មើលខ្យល់ថាគាត់បានឲ្យទៅម៉ារីអូផងដែរណានិយាយថាកាយបើយើងសាវ៉ាមកនឹកឃើញម្ដង2 3នាក់នេះគឺថានឹងសាវ៉ាបណ្ដោយណាបន្តមកទៀតមកនិយាយបើកាយក៏បានរត់មកប្រាប់កាយថាកាយយើងឈ្នះហើយគឺថារត់មកឡើងសប្បាយចិត្តហ្មងណាប៉ុន្តែមិនមើលទៅគឺថាមុខកាយឡើងចង់យំមកយីម៉ែគាត់ចេញយំមកហើយយាយបើគាត់ក៏បានសួរទៅកាយថាកាយហេតុអ្វីបានជាឯងសោកសៅម្ល៉េះខ្ញុំអាចមើលឯងដឹងណាថាឯងសោកសៅណាកាយហើយកាយបើយើងក៏បានតបទៅវិញថាយាយអរគុណហើយសម្រាប់ការជួយរបស់យាយប៉ុន្តែឥឡូវនេះខ្ញុំមានអារម្មណ៍ថាពិតជាសោកសៅខ្លាំងណាស់ ណែកាយកុំធ្វើមុខចឹងមកខ្លួនឯងគឺថាសែកខ្លាំងមែនតើហ្មងណាកាយរបស់យើងគឺថាសែកខ្លាំងមែនតើហ្មងបន្តមកទៀតមកយាយបើគាត់ក៏បាននិយាយថាបើសិនជាកៅខូចចិត្តអីអាចអោបយាយបានគឺថាយាយចាំអោបអញ្ចឹងណាបន្តមកទៀតមកកាយរបស់យើងក៏បានអោបយាយបើគាត់គឺថាគាត់យំខ្លាំងមែនតើហ្មងណាយីមែនគឺថាកាយរបស់យើងខូចចិត្តរឿងស្នេហាជាលើកទី2ហ្មងគឺថាកាយរបស់យើងយំខ្លាំងមែនតើហ្មងណាហើយរបស់យើងក៏បានកាត់ឲ្យឃើញពីតានឹងវិញម្ដងគឺតានឹងគឺថាតែមកចុះស្លីបើយើងក្នុងការថតវីដេអូធ្វើអីទៅចឹងណានិយាយមែនឆ្ងល់តានឹងមកក្រក់ពេកមែនមកគាត់ធ្វើខ្លួនឯងគឺឲ្យចុះស្លីបើយើងធ្វើវីដេអូដូចការលមុនទេតែសារតែការលមុនហ្នឹងចុះស្លីបើយើងហ្នឹងមានអ្នកមើលច្រើននេះចឹងណាហើយគឺថាចុះស្លីបើយើងចិត្តតែបាតចាបាត់ចាជាមួយគាត់ទៅដោយសារតែគាត់ចង់រួចផុតពីហ្នឹងបន្តមកទៀតមករឿងបើយើងក៏បានកាត់ឲ្យឃើញពីលើកយាយកៃហើយនឹងម៉ាដាមវិញម្ដងណាដែលយាយបាកាយក៏បានសួរទៅម៉ាដាមថាអ្នកស្រីតាអ្នកស្រីខឹងខ្ញុំតាមមែនទេហើយម្ដងបើយើងក៏និយាយច្រើនទេគាត់ក៏ចាប់ច្បាច់កយាយបាកាយនៅនឹងហ្មងណាណាគេថាសាហាវមិនចាប់ច្បាច់កយាយបាកាយនឹងសាហាវបណ្ដោយគាត់បាននិយាយថាចេះតែឯងដឹងទេថាឯងធ្វើតែយើងនេះខុសប៉ុណ្ណាក៏និយាយចឹងហ្នឹងតែថាពេលហ្នឹងក៏មិនលេងសើចគាត់ថាគាត់និយាយមែនតើហ្មងណារដងថាឃើញតែម៉ាដាមរៀងរៀងសើចលេងសើចចឹងណាប៉ុន្តែនេះគាត់និយាយមែនតើហ្មងបន្តមកទៀតមកគាត់ក៏បានអូសកយាយបាកាយទៅណាក៏មិនដឹងដែរណាបន្តមកទៀតមកឬបើយើងក៏បានកាត់ឲ្យឃើញពីកាយវិញម្ដងណាដែលកាយបើយើងក៏អត់ដឹងទេថាយាយបើគាត់ត្រូវគេធ្វើបាបណាចំណែកអាយាយបើកាយវិញគឺថាម៉ាដាមបើយើងចេះច្បាច់កខ្លាំងមែនតើហ្មងណាដោយសារតែម៉ាដាមខឹងយាយបើកាយខ្លាំងពេកយកគឺថាចេះច្បាច់កយាយបើកាយឡើងចង់តរខ្យល់ហើយយីមែនប៉ុន្តែពេលនេះកញ្ញាបើបែបបើយើងក៏ព្យាយាមហាមគាត់ដែរប៉ុន្តែគឺថាហាមគាត់អត់ចេះម៉ាដាមទេគឺថាម៉ាដាមយកច្បាច់កយកច្បាច់កយកបណ្ដោយគឺថាម៉ាដាមបើយើងបានច្បាច់កយាយបើកាយឡើងរលីហ្មងណាតើកាយបើយើងត្រូវបានបាត់បង់យាយមួយទៀតមែនហើយឬក៏យាយបាកាយទៅស្លាប់មែនហើយគឺថាម៉ាដាមហើយនឹងកញ្ញាបែបគឺថាឡើងដួលខ្លាំងមែនតើហ្មងណាហើយកែបើយើងក៏អត់ដឹងទេថាយាយបើគាត់ស្លាប់អីចឹងណាហើយពេលនេះដែរកែបើយើងក៏បានតែឈរសក់សក់ក៏បានឃើញថាមានអ្នកចាប់ដៃរបស់គាត់ទៅណាតាមម្នាក់នឹងគឺជាអេលីយ៉ូមែនដែលបានមកចាប់ដៃរបស់កាយណាហើយបើយើងក៏លេចទៅមើលម៉ាដាមវិញម្ដងគឺថាម៉ាដាមបើយើងដេកសុកស្ដឹងហ្មងណាគឺថាងើបអត់រួចទេហើយគឺថាដេកពីលើកញ្ញាបែបនេះហ្មងគឺថាធ្វើឲ្យកញ្ញាបែបបើយើងក៏ងើបអត់រួចដែរហើយពេលនេះដែរម៉ាដាមបើយើងមិនដឹងថាគាត់ស្លាប់ក៏គាត់រស់ទេដោយសារតែកញ្ញាបែបបើយើងព្យាយាមដាស់ម៉ាដាមដែរគឺថាម៉ាដាមបើយើងអត់ភ្ញាក់សោះបណ្ដោយណាហើយពេលនេះដែរកញ្ញាបែបបើយើងក៏បានព្យាយាមរួនផងហៅផងគឺថាម៉ាដាមបើយើងគាត់នៅតែអត់ដឹងខ្លួនណាប្រហែលជាម្ដងបើយើងត្រូវស្លាប់ហើយមិនតែរសារតែគាត់ច្បាច់យាយកាយរហូតដល់បែកផ្កាភ្លើងអីចឹងហើយលោមានប៉ះពាល់ដល់គាត់ដែរចឹងណាហើយបើយើងងាកទៅមើលកាយវិញម្ដងណាគេថាកាយបើយើងអ្នកដែលចាប់ដៃកាយមិនដំបងគឺជាម៉ារីអូ Oh my god what the heck តាមម៉ារីអូបើយើងគាត់អត់ស្លាប់ទេមែនហាតែធ្វើឲ្យកែបើយើងឡើងស្រឡាំងកាំងហ្មងណាដែលកែបើយើងគិតថាម៉ារីអូបើយើងស្លាប់ហើយប៉ុន្តែឥឡូវនេះម៉ារីអូមកចាប់ដៃគាត់នេះតើកែបើយើងសម័យសម័យមែនឬក៏វាជារឿងពិតបន្ទាប់មកគឺថាពីអ្នកគេបានបោនអោបភេឡើងក្តីនឹករលឹកហ្មងណាបើមិននឹកគ្នាទៅចម្លែកមិនដោយសារតែពួកគេនឹងបានបាច់ខ្លាំងយូរដែរហើយបន្តមកទៀតមកយើងក៏បានឃើញថាអេលីយ៉ូបើយើងរត់មករកកាយណាប៉ុន្តែកូនស្រីអីហួសពេកហើយដោយសារតែកាយបើយើងបានជួបជាមួយម៉ារីអូវិញហើយហ្នឹងដែលធ្វើឲ្យអេលីយ៉ូបើយើងនឹងខុសចិត្តដែរដោយសារតែគាត់ខំមករកប៉ុន្តែគឺថាកាយបើយើងបានជួបគេមុនបាត់ទៅហើយហ្នឹងហើយអេលីយ៉ូបើយើងក៏រៀងខូចចិត្តដែរដោយសារតែគាត់មកដល់ក្រោយគេហ៎ហើយឬបើយើងក៏សុំសេះតែប៉ុណ្្នឹងសិនណាចាំទស្សនាភាគបន្តបន្តទៀតចឹងណាហើយនេះគឺជា QR របស់ admin ណាណាបើសិនជាមានអ្នកគេចាប់ support admin ក្នុងការបញ្ចូលកាតអញ្ចឹងណាអាចបែរមកតាមនឹងបានចឹងណាហើយ admin ក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានមើលវីដេអូ admin រហូតដល់ជាប់ចឹងណារងចាំទស្សនាភាគបន្តបន្តទៀតចឹងណាសូមអរគុណអ្នកទាំងអស់គ្នាជំរាបលាបាយបាយ។